បងថតមែនទេបាទប្រមតជនជនដែលកំពុងទស្សនាដែលរួមអ្នកកំពុងតបស្ដាប់នៅក្នុងទស្សនានៃការផ្សាយបន្តបន្ទាប់របស់ CCTV ដែលករណីផ្ទុះអាវុធមួយកន្លែងដែលទីតាំងគឺនៅតាមបណ្ដោយផ្លូវឬតែភ្លើងដែលជាថាទីរ៉ានីបាទទីរ៉ានីបាទទីរ៉ានីបាទដែលជនរងគ្រោះនេះគឺត្រូវបានផ្ទុះអាវុធបាទចំនួនជាច្រើនគ្រាប់បាទយើងសំលឹងគឺសិនហើយស្ថានភាពបាទគឺមានការផ្ទុះអាវុធជាច្រើនគ្រាប់តែម្ដងបាទបែរជាតំណងខ្លាំងគាត់មិនមិនមិនប្រចាំមានជើងប្រចាំបាទគាត់វែងជាងក៏បានដែរលើខ្ញុំពឹសនឹងហ្នឹងហើយអូគ្រប់លុក6 7គ្រាប់ហ្នឹងនេះ4 5គ្រាប់ហ្នឹងបងបាទច្រើនគ្រាប់បាទ4 5គ្រាប់បានហ្នឹងចាំចាំហើយគ្រាប់មើលប្រហែលគ្រាប់ប្រៃពុនគាត់ណាចាឡើងយកទៅវិញណាយកមកខែតែអាយុដល់ខ្លួនបាទបងបាទហ្នឹងហើយ YouTube ពេតអរគុណបងបាទបាទគុណបងមកប្រមូលទេជួនឥឡូវនេះគឺសមាជិកបានមកដល់ហើយកំពុងរើប្រមូលសបកកទុះបាទជាមួយនឹងសម្រាប់ហៃការនេះគឺត្រូវបានបញ្ជូនបាទភ្លាមភ្លាមបាទទៅឥឡូវនេះគឺជនសង្ស័យបាទត្រូវបានសមាជិកបានបញ្ជូនខ្លួនទៅហើយបាទប្រមិត្តទូទាំងសេជួនបាទរូបភាពគឺយើងកំពុងធ្វើការផ្សាយគឺនៅមុខខាងហើយបើតាមឲ្យដឹងមកនេះគឺជនសង្ស័យត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបាននៅឯប៉ោះនៅកបាក់ខ្មួយបាទក្តាប់ពេលនេះបាទហើយសបកផ្ទុះនឹងប្រមាណជា 4-5 គ្រាប់បាទនៅជនសង្ស័យដែលបានផ្ទុះអាវុធឥឡូវនេះគឺសមត្ថកិច្ចធ្វើការឃាត់ខ្លួនហើយសម្រាប់ឯព័ត៌មានលម្អិតបន្ថែមយើងនឹងធ្វើការទៅដល់ទីតាំងកន្លែងកាត់ហេតុដែលជនសង្ស័យត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានហើយបាទប្រមុខទូទាំងជនដែលកំពុងទទួលស្នាក្នុងការផ្សាយបន្តផ្ទាល់របស់យើងនៅក្នុងពេលនេះផងដែរបាទមកមានករណីផ្ទុះអាវុធនៅឯផ្លូវទាបភ្លើងនៅសង្កាត់តាក្លាខណ្ឌសែនសុខទំនាស់រវាងប្រៃប្រពន្ធកັບអាវុធនេះគឺចំនួនជាច្រើនគ្រាប់តែម្ដងបាទបាទប្រមុខទូទាំងជនឥឡូវនេះគឺបាទនៅផ្លូវទាបភ្លើងហើយបាទប្រមុខទូទាំងជនឥឡូវនេះគឺសម្រាប់ហេតុការណ៍គ្រោះថ្នាក់នេះគឺឥឡូវនេះគឺសមត្ថកិច្ចនឹងធ្វើការឃាត់ខ្លួនបានហើយបាទកំពុងតែធ្វើការបញ្ជូនខ្លួនបាទជូនសង្ស័យទៅកន្លែងកាត់ហេតុទៅកន្លែងឃាត់ខ្លួនអត់ឆ្ងាយបងឆ្ងាយនៅណាខ្ញុំមិនដឹងទេថាខ្មួយទៀតទៅខ្មួយហ្នឹងខ្មួយខាន់ទៀតហ្នឹងអត់ទេផាយពីយកមកខាន់ហើយយើងចាំឲ្យគាត់ទៅខាន់ហ្នឹងចុះតោះប្រមុខទូទាំងជនឥឡូវយើងសុំទៅកន្លែងកាត់ហេតុបន្តិចទៅកន្លែងដែលសារតែសមត្ថកិច្ចបានបញ្ជូនខ្លួនទៅខាន់ហើយហើយជនសង្ស័យនេះគឺយើងអត់ទាន់បានសម្រាប់អតសញ្ញាជនសង្ស័យយ៉ាងណាទេប៉ុន្តែបើតាមការបញ្ជាក់មកនេះគឺទំនាស់ប្តីប្រពន្ធបាទទំនាស់ប្តីប្រពន្ធហើយយើងក៏មិនទាន់បានលម្អិតអីយ៉ាងណាដែរបាទបាទប្រមុខទូទាំងជនឥឡូវនេះគឺយើងកំពុងធ្វើការបាទដេញបថាប់ចាប់ប្រភិញបន្ថែមទៀតតើតើតឹងរឿងនឹងហើយសមត្ថកិច្ចខណ្ឌក៏បានធ្វើការឃាត់ខ្លួនបានហើយបញ្ជូនទៅខណ្ឌឥឡូវយើងចាំមើលបន្តទីសិនហើយឲ្យព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការអាប់ដេតបន្តបាទទៅលើគេហទំព័រ Postview Media របស់យើងបន្តបាទទៅខណ្ឌហើយបាទប្រមុខទីជនឥឡូវគឺសមត្ថកិច្ចបានធ្វើការឃាត់ហើយយើងកំពុងធ្វើការតាម live ផ្ទាល់តាមបណ្ដោយផ្លូវហាណូយបាទរៀងបបាក់បន្តិចសូមអភ័យទោសផងហើយចាំមើលអពរពីលម្អិតបន្ថែមយ៉ាងណាយើងធ្វើការជំរាបជូនបន្តហើយលោកអ្នកអាចចូលទៅមើលនៅគេហទំព័ររបស់ Postview Media ដែលយើងកំពុងធ្វើការអាប់ដេតបន្តហើយលើនេះយើងកំពុងធ្វើការដំណើរទៅតាមបណ្ដោយផ្លូវហាណូយឈ្មោះទៅកាន់ខណ្ឌសានសុខដើម្បីធ្វើការឃាត់ខ្លួននៅ
ទៅមើលសម្រាប់ជនសង្ស័យនេះគឺត្រូវបានសមត្ថកិច្ចគាត់ខ្លួនហើយបដាឲ្យបរិសុទ្ធស្ត្រីម្នាក់ដែលគេអះអាងថាជាប្រពន្ធគឺរងរបួសធ្ងន់បានត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យព្រលៀមតែម្ដងនៅគណៈវេនេះផងដែរហើយសម្បកស្ទូកការបាក់នេះគឺជាច្រើនបើគាត់បើជន់បាទប្រពន្ធបើគាត់អញ្ចឹងនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានជាមួយនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍អាជាស្រ័យដៃទទួលអពុទ្ធបាទសូមសូមទទួលបានបាទអត់ដឹងទេនេះ
្នុងហ៎ហ៎ចប់មនុស្សជ័យមនុស្សជ័យមនុស្សជ័យអរគុណប្រិមត្តយើងចាំទឹកចិត្តសិនអរគុណអធិស្ឋាន